ដំបូងថាចង់យកតែកាបូបមួយមក unbox ទេដោយសារត្រូវផលប៉ុន្តែប្រមូលចុះប្រមូលឡើងឥឡូវនេះសុទ្ធតែអីវ៉ាន់ដែលត្រូវ unbox នឹងទាំងអស់ so ឥឡូវ start ជាមួយនឹងកាបូបខ្ញុំរៀង excited ជាងគេអូគេ free បន្តោងឲ្យស្បែកឆៅបន្តិចប៉ុន្តែវាមានកលេកលាហើយរៀងសបកខូចបើថាសបកខូចចំហ្មងខ្ញុំអត់ចូលចិត្តទេកັບចឹងហើយយើងត្រូវសោកចេះទៀតចឹងដើម្បីបើកបានវារៀងពិបាកតិចហើយមានរូតនៅក្នុងនេះមួយទៀតអូវែងឆ្ងាយណាអំពិតអាខ្សែនេះបើសិនជាធ្វើម៉ូតនៅលើនេះផ្ដាច់ហ្មងហើយគ្រាន់តែបិទតែប៉ុណ្នេះទៅបានហើយដោយសារយើងមានរូតឯហ្នឹងផ្នែកខាងក្នុងស្អាតដេអីបានស្អាតល្អហើយអូយសើ copy brand គេមកពេញហ្នឹងចឹងណាមានខ្សែស្ពាយមួយ shoulder bag gold material នេះអត់សូវល្អទេមានអារម្មណ៍ថាវានឹងស្លក់ឯគេនេះ3589យួនទិញមកនេះនេះ60យួនតាមានខ្សែវែងមួយទៀតបើសិនជាដើរលេងបានខ្សែវែងល្អមានថតនេះថតនេះកដាលនេះធំដាក់កាមេរ៉ាអីអែមដែរដើរលេងហើយអានេះហើយមានអាកដាលអាក្នុងនេះមួយទៀតអឺ quality so so ល្មមមកប្រើបានមិនជាមុំអីណាស់ណាប៉ុន្តែយ៉ា OK សម្រាប់តម្លៃប៉ុណ្ណឹងហើយខាងក្រោយអត់មានម៉ូតអីទេនេះខ្ញុំយ៉ាបាថងដាក់ចូលហើយត្រូវកឹបអញ្ចេះមកតង់ទៀតចឹងតម្រាំយកបានបានរៀងបាក់ដែរអានេះរៀងស្ទើអត់ធំអត់តូចតែសំខាន់អវ៉ាន់រៀង practical ដែរដាក់បានច្រើនណាបើដើរលេងវាគ្រាន់តែវាអត់ខ្លាចចោលវាច្រើនតង់អញ្ចឹងពិបាកពិបាកទាំងយើងយកបានប្រើទៀតអានេះក៏កាបូបដែរកាន់កម្មវិធីបានខ្ជូតវា pearly បែកទឹកមារៀងបែកពណ៌សាច់ហើយបែកឈូកតិចតិចពាក់កៅអៅសក៏ត្រូវកៅអៅដែលអត់សក៏ត្រូវដែរបតោងគេអញ្ចេះ detail អី OK ប្រើបានព្រោះ quality របៀបដូចធម្មតាអ្នកនរគ្នាអត់ brand នេះណានេះ fake ទេណាគុណភាពខ្ពស់អីអត់ទេយើងប្រើមួយឈុលមួយឈុលហ្នឹងបានហើយនេះតែដាក់ទូរស័ព្ទចុះល្អហើយយើងទៅកម្មវិធីយើងកាន់វាសមរម្យវាឃើញស្អាតដែរដោយសារកាបូបកម្មវិធីខ្ញុំមានពណ៌ខ្មៅឥឡូវខ្ញុំទិញពណ៌នឹងសទុកពាក់មួយ fit រៀងសអ្នកនរឃើញឃើញ detail វាអត់ល្អហើយវាចឹងណាទិញស៊ីនខ្ញុំស្ដាយលុយដោយសារខ្ញុំដូរម៉ូតអត់ឈប់ឃើញអានេះស្រឡាញ់ឃើញអានោះស្រឡាញ់ខ្ញុំពាក់តែប្រហែលដងខ្ញុំឆាប់សាបឆាប់អត់ស្រឡាញ់ខ្ញុំចូលចិត្តទិញចូលចិត្តដូរម៉ូតវាអត់សូវល្អណាក្រុមមេហ្នឹងណាហើយអានេះអីការវាយត្រាអីក៏វាអត់ដូចគ្នាមួយរបស់គេស៊ីនហ្មងដែរព្រោះមើលទៅអត់សូវសក់អត់សូវ clean ណាមិនក៏ទៅចូលចិត្តទិញអា brand គេ copy អីចឹងខ្ញុំអត់បានខ្វល់រឿង brand ទេខ្ញុំខ្វល់រឿងថាម៉ូតហ្នឹងខ្ញុំស្រឡាញ់ខ្ញុំទិញម៉ូតហ្នឹងអាអត់ brand ហ្នឹងវាអត់បានម៉ូតអញ្ចឹងវាអត់បានពណ៌អញ្ចឹងអញ្ចឹងចង់បានអាហ្នឹងទិញអាហ្នឹងទៅស្បែកជើងមានអារម្មណ៍ថាអត់សូវស្រួលពាក់ហងអូយលេខកាលេខអីពេញហ្នឹងបាទនេះល្អស្លប់មកពេលមកពេលដើម្បីឲ្យស៊ីមួយ fit ទេអញ្ចឹងណា36នេះធំជាងជើងណាមួយនេះវាអលងអាកន្លែងខាងលើនេះវាសាមញ្ញធម្មតាមើលតែក្បាលក៏ដឹងថាអត់ទាន់កក់សក់ដែរក៏ពិតក៏ពិតតែសក់អត់តែកក់យប់មិញអីទេក្តៅពេកហើយខ្ញុំមនុស្សបែកញើសក្បាលហត់ហ្មងនេះអាបានីយកមកអានបកដែរហ្មងទៅគេទំតែផ្ញើឲ្យអត់បានកក់2ខែដាច់ស្តុកដាច់សាហាវមែនតើហ្មងនេះមានបញ្ហាសក់ជ្រុះអីខ្ញុំ recommend ឲ្យសាកល្បងប្រើអាហ្នឹងកក់ស្បែកក្បាលបានស្អាតល្អមែនតើហើយមួយទៀតគឺអត់មានស៊ីលីកូនណាសម្រាប់សាប៊ូដែលមាន ingredient អត់ល្អរបៀបថារៀងតម្លៃរៀងធូរភាគច្រើនគឺធ្វើឲ្យសក់របស់យើងរលោងដោយប្រើប្រាស់ស៊ីលីកូនប៉ុន្តែស៊ីលីកូននៅពេលដែលប្រើយូរទៅគឺវា build up នៅលើស្បែកក្បាលរបស់យើងធ្វើឲ្យសក់ជ្រុះខូចឬសក់ហើយសក់អត់ដុះមកទៀតទៅពេកនិយាយទៅអាចជាស៊ីលីកូនហ្នឹងប្រើយូរគឺទៅពេកក្បាលខ្ញុំអាចប្រើបានប្រហែលជា2ខែក្នុងមួយឈុតនេះខ្ញុំប្រើផងខ្ញុំលក់ផងនេះកាហ្វេថែមទឹកដោះគោថែមទឹកម្នាស់សាកទៅអានឹងឆ្ងាញ់ឈ្ងុយល្អទៀតទិញពីចិនមកតែ scan ទៅរបស់ Netherlands ណារបស់គេនាំចូលដែរបើកកៅម្ដងអាសាដើរលេងទិញកាបូបចេះក៏ស្រួលប្រើដែរទុកដាក់លុយយើងមានការជិះឡានក្រុងអីយើងអាចដាក់ក្នុងនឹងជាមួយលុយអីទៅហើយបើគេមានខ្វាញ់វាមានពីរថតចេះយើងទុកដាក់ខ្វាញ់បានប្រើតែកាបូបអញ្ចឹងឯងអាចាស់ចាស់របស់ខ្ញុំទិញមកវាខូចអស់ហើយចឹងឥឡូវទិញថ្មីបានមកគូខ្ជូតតាយូរជាមួយកាបូបរបស់យើងបានទៅស្រុកគេអត់សូវមានចោលឯងលើកលែងតែ VN នេះយើងអាចបញ្យូរមួយកបោបយើងបានមានណាលួចលុយអាវនេះខ្ជិលហែកមួយមួយនេះខ្ញុំដាក់3 4ចូលគ្នាពាក់ឃើញខ្ជូតទៅណាប៉ុន្តែខ្ញុំពិបាកអាពេលចងកកនេះបន្តិចចងអត់ងាយត្រូវទេស្រួលស្រួលច្រឡំទាញខ្វាច់ហ្នឹងគឺរបូតនេះខ្ជូតណាឃើញទេខ្ញុំស្រឡាញ់អាវកអញ្ចឹងអានេះទិញមកកកអញ្ចឹងដែរ ពេលទិញអាវសេរីស្ដាងអ្នកនរគ្នាត្រូវមើលឲ្យមានពីរជាន់ចាំទិញបើមួយជាន់ចេះគឺពាក់អត់កើតទេហើយណាមួយយើងពាក់អាវកាក់ក៏អាក្រក់មើលដែរអាវនេះដាក់ខ្សែខ្ញុំខុសហ្មងនេះងាប់ហើយព្រះនេះឃើញគេពាក់ស្អាតណាជាមួយសំពត់ខ្មៅវែងពាក់អាវនឹងមកលយហ្មងមិនតែមើលខ្សែដាក់ខ្ញុំខុសឈួតសុតហ្មងធំខ្លាំងណាអាអាវពីចិនហ្នឹងអ្នកនរគ្នាទិញខុសក៏ច្រើនណាស់ខ្ញុំមកសាយខ្ញុំស្មានរហូត SM SM ដឹងយកណាហើយអាណាមកត្រូវពាក់ទៅអាណាអត់ត្រូវបោះចោលទៅដំបូងយើងគិតថាយកឲ្យធំធំទៅយើងយកមកបញ្ចូលតែអត់ទេធ្នេពួកហ្នឹងពិបាកបញ្ចូលណាស់ហើយបញ្ចូលហើយអត់ស្អាតទេជួយយើងទិញថោកថោកដែរបញ្ចូលទៅខូចកណាត់អស់ណាពួកចិនហ្នឹងសាយអត់សូវ consistent ទៀតតតែយើងទិញអារៀងតូបរបស់គេរៀងគ្រាន់បាល់ដែរអញ្ចឹងបើសិនឲ្យយើងទិញរបៀបរៀងធូធូរយរយគឺរយមែនចោលតែលុយឯងអាវវាក្លៀកអូយអានេះបើយកពណ៌សស្អាតទៅពណ៌ខ្មៅចេះកាចម៉េះឥឡូវអាវវាក្លៀកដៃអញ្ចឹងណាគេអត់ពាក់ចឹងហ្មងទេគេពាក់ទាញដៃមកចែកធ្វើម៉ូតដូចយាយសាច់កណាត់នេះល្អសាច់អំបោះឲ្យចឹងណាហើយទៅវាចងមកចកេះអញ្ចេះនៅពីក្រោយក៏ខ្ជូតដែរវាសាមមកត្រង់ថាខាងក្នុងផ្នែកខាងមុខនេះណាអ្នកនរនេះឃើញវាដាក់កណាត់ទ្រាប់ទេពីរជាន់ខាងក្នុងកន្លែងហ្នឹងដើម្បីទ្រាប់ធូងហ៎ពាក់ចូលខ្លួនមកខើចអានេះនៅត្រឹមទើត្រឹមលើនេះទេចឹងអាធុងយើងអត់មានបានបាំងអីដដែលបានតែប៉ុណ្្នេះទេហើយនៅពេលយើងផែផាលចុះឡើងទៀតនិយាយទៅអត់មានបានសាច់កាអីទេសាច់នេះវាស្ដើងខ្លាំងចង់ពាក់អាវក្នុងពណ៌អីក៏ឃើញដែរចឹងឥឡូវចោលលុយអាវនេះមួយទុកពាក់បាននៅផ្ទះបដ ாய் អូហូយចាសើទិញស្រោមជើងទុកទៅភីឡាតេតាំងគេទៅចេញដំបូងមកដល់ឥឡូវអត់បានទៅឲ្យទិញស្រោមជើងទុកទៀតឡើងមែនតែនស្អាតស្អាតសំពត់នេះស្អាតនេះពណ៌កាក់អំពៅខោតាប៉ុន្តែអាខោនេះជើងនេះក៏វាឃើញដែរអត់មានជួយបាំងអីទេអ៊ុយម៉ូតនេះខ្ជូតតាសាមញ្ញទេតែស្អាតអានេះ timeless ពាក់បានយូរអត់តអត់ដាច់ trend ទេអានេះហ៎អឺអាយគេមិនហ្នឹងគេមានលេវកັບនៅខាងក្រោយដៃនេះមានអីសាច់អីល្អដែរតាពីរជាន់ពាក់ចងក៏អត់ដឹងបានអត់ទេតែបើពាក់ចេះក៏ខ្ជូតដែរទៅសមុទ្រក៏បានដែរអានេះហ៎ស្ពុតនេះស្អាតណាអូតិចធំពេកអូតែស្ដើងម៉េះឆលឆលស្អាតស្លប់ស្ពុតនេះសាច់ satin ណាពីរជាន់ហើយនៅស៊ីស្រូទៀតមកនេះនេះជាអីដែលអ្នកនរគ្នាគួរតែមានយើងប្រើជាខោខ្លីណាអញ្ចឹងទៅយើងស្លៀកសំពត់អីបានទិញមួយឈុតគេនេះ3អានេះមួយពួកអាពណ៌ផ្កានេះខ្ជូតណាប្រផេះនេះអត់សូវស្អាតពណ៌អីអញ្ចឹងហើយស្លៀកសំពត់ខ្មៅយើងស្លៀកអានេះទៅសំពត់សយើងស្លៀកពួកនេះមកសាច់នឹងល្អយើងប្រើល្អសម្រាប់ស្បែកយើងប៉ុន្តែគឺវាអត់សូវមាន់ទេអរគុណអ្នកទាំងអស់គ្នាដែលមើលវីដេអូខ្ញុំអានបកម្ដងម្ដងវែងវែងណាឥឡូវអស់ហើយ bye bye ខ្ញុំនឹងប្រមូលអវ៉ាន់មកធ្វើវីដេអូទាំងអស់មួយរយៈនេះគឺខ្ញុំនឹងចេញ unboxing ច្រើនមែនតើព្រោះអត់ចង់ទុកវីដេអូចោលវីដេអូខ្ញុំសល់មកតាំងពីមួយឆ្នាំពីរឆ្នាំមុនក៏មានដែរជាមួយខ្ញុំប្រមូលយកមកកាត់ទាំងអស់។